ប៊ូស្ត្រង់រកឃើញគូស្នេហ៍ពូកែ3ស្ត្រីប្រចាំខេត្តកំពង់ឆ្នាំង3គូឈ្នះម៉ូតូ3គ្រឿងពីប៊ូស្ត្រង់ប៊ូស្ត្រង់ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពង់ឆ្ងាញ់ Superior Thai Award ប៊ូស្ត្រង់ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់គ្នាប៊ូស្ត្រង់រកឃើញគូស្នេហ៍ខ្លាំងពូកែទទួលបានជ័យលាភី3ស្ត្រីយូរជាងគេប្រចាំខេត្តកំពង់ឆ្នាំងក្នុងចំណោមបេក្ខភាពចូលរួមប្រកួតជាង250គូក្នុងមហាព្រឹត្តិការណ៍លើកទឹកកំពស់តម្លៃស្ត្រីធំជាងគេទូទាំងប្រទេសប៊ូស្ត្រង់ព្រឹត្តិការណ៍3ស្ត្រីរដូវកាលទី2ដែលធ្វើឡើងនៅតារាងបាល់ទាត់មុខសាលាខេត្តទីរួមខេត្តកំពង់ឆ្នាំងនាថ្ងៃទី27ខែមករាឆ្នាំ2024បេក្ខភាពជ័យលាភី3គូ3ស្ត្រីយូរជាងគេប្រចាំខេត្តកំពង់ឆ្នាំងចាប់ពីចំណាត់ថ្នាក់លេខ1ដល់លេខ3ក្នុងមួយគូទទួលបានម៉ូតូថ្មីយ៉ាងមហាមួយគ្រឿងដែល3ស្ត្រីជាទីស្រឡាញ់បានយូរ75ម៉ោងបានទៅលើលោកសឿងរ៉ាដាលោកជួបចម្រើននិងលោកបូកវ៉ាន់ដាលីនជាពិសេសប៊ូស្ត្រង់ចិត្តល្អលើកទឹកចិត្តដល់ជ័យលាភីជាប់ចំណាត់ថ្នាក់លេខ4និងលេខ5ក្នុងមួយគូទទួលបានទូរស័ព្ទទំនើប2គ្រឿងសូមបញ្ជាក់ផងដែរថាប៊ូស្ត្រង់ព្រឹត្តិការ3ស្ត្រីរដូវកាលទី2ជាព្រឹត្តិការបង្ហាញក្តីស្រឡាញ់ចំពោះស្ត្រីលើកកម្ពស់តម្លៃស្ត្រីឆ្នាំនេះប៊ូស្ត្រង់ធ្វើកាន់តែធំជាងឆ្នាំមុនមានការប្រកួត3ស្ត្រីតាមបណ្ដាខេត្តក្រុងរហូតដល់ថ្ងៃព្រឹត្តិការធំប្រកួត3ស្ត្រីឈ្នះឡានក្នុងថ្ងៃទិវាសិទ្ធិនារីអន្តរជាតិ8មីនាហើយខេត្តកំពង់ឆ្នាំងជាខេត្តចាប់ផ្ដើមប្រកួត3ស្ត្រីមុនគេសប្ដាហ៍បន្ទាប់ប៊ូស្ត្រង់នឹងរៀបចំនៅខេត្តកំពង់ធំនាថ្ងៃទី3ខែកុម្ភៈឆ្នាំ2024ដូច្នេះបងប្អូនអ្នកខេត្តកំពង់ធំដែលចង់បង្ហាញភាពខ្លាំងរបស់ខ្លួនជាមួយប៊ូស្ត្រង់ចង់3ស្ត្រីផ្ទាល់ក្នុងមហាព្រឹត្តិការណ៍ប៊ូស្ត្រង់3ស្ត្រីរដូវកាលទី2អាចចុះឈ្មោះបានចាប់ពីថ្ងៃនេះតទៅតាមរយៈ Facebook Page ប៊ូស្ត្រង់ឬទូរស័ព្ទលេខ0966655053 Boostrong លើកតម្កើងស្ត្រីស្រឡាញ់ស្ត្រីញ៉ាំ Boostrong Boostrong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boostrong ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់គ្នា